រៀន57មកប៉ុន្មានខ្ញុំចូលអស់បានហើយខ្ញុំតែ70000ខ្ញុំណាំចាប់ណាខ្ញុំយកទៅទិញខ្ញុំទៅទិញដុល្លារវិញហ្នឹងបងបាទថ្ងៃនេះលក់ជូនបងប្រុសទៀតហើយបាទនៅខាងបាទនៅខាងណាបងនៅខាងរតនគិរីបាទយកទៅប្រើសុខសบายបងបាទនិសានបាទលក់ជូនបងប្រុសហើយបាទឡានប្រភេទឡានសិនឡានមូលហ្មងអើយបាទលក់ឡានសនុំឲ្យបងហ្មងបាទគាត់មកពីខាងខេត្តរតនគិរីបាទជូនពរបងប្រុសយកទៅប្រើសុខសบายហ្មងណាបាទថ្ងៃនេះលក់ជូនបងប្រុសបាទទៅហើយបាទខាងរតនគិរីបាទ Nissan Frontier ឆ្នាំ03បងប្រុសបាទគាត់ដើរមើលមកជុំបាទគាត់ចោះចាស់តម្លៃតែម្ដងបាទដសារឡានថ្មីបាទអញ្ចឹងគាត់ជឿជាក់ជាមួយនឹងឃ្លាំងសុខហេងតែម្ដងបាទគាត់ជឿជាក់ជាមួយនឹងឃ្លាំងសុខហេងបាទអញ្ចឹងថ្ងៃនេះទាំងព្រឹកព្រលឹមបងណាដសារគាត់នៅឆ្ងាយដែរគាត់ជិះឡានយប់អញ្ចឹងគាត់សម្រាកតាមឡានបាទភ្លឺឡើងមកដល់បាទភ្នំពេញតែម្ដងបាទអញ្ចឹងបងប្អូនបាទដែរស្វែងរកឡានណាទោះបីថាទីខេតចិត្តខេតឆ្ងាយដែលចង់បានឡានយកទៅប្រើប្រាស់លក្ខណៈគ្រួសារចង់បានឡានស្អាតឡានសនុំបាទចាប់អារម្មណ៍អាចមកមើលបានបាទធានាឡានស្អាតស្អាតឡានឯកសារគ្រប់ប្រភេទឡានសនុំបាទហើយបញ្ជាក់ជាមួយនឹងឃ្លាំងគឺទិញតែឡានដែលអ្នកជិះផ្ទាល់បាទឡានអ្នកប្រើផ្ទាល់ណាអត់ទៅទិញឡានគក់ជេសាងតយកឡានស្ទើយកមករៀបចំមិនទេបងប្អូនបាទយកតែឡានស្អាតស្អាតឡានសនុំសនុំបងប្អូនបាទហើយពិនពាកឡានដូចអំពុំមីងបានឃើញហើយបាទរៀបចំឲ្យស្អាតតុបតែងឲ្យស្អាតស្អាតតែម្ដងបាទប្រភេទឡានរៀបឲ្យមកជុំមកជុំប្រភេទគ្រឿងក្នុងស្អាតបាទប្រភេទសាច់ដែកស្អាតទឹកថ្នាំស្អាតបាទរួចរាល់ជាស្រេចបាទឡានយូរគឺរៀបចំឲ្យស្អាតទើបដាក់ឡើងទីផ្សារលក់តែម្ដងបាទអត់មានលក់ឡានតែទិញពីអ្នកជិះលាងទឹកលក់អីទេបាទគឺយកមកឡានស្អាតរៀបចំបាទតុបតែងបន្ថែមបាទឆែកជើងក្រុមម៉ាស៊ីនប្រអប់លេខមកជុំបាទយកមកលក់តែម្ដងហើយជាមួយនឹងការលក់បាទឃ្លាំងសុខហេងគឺអាចឲ្យសាកមកពេញចិត្តបាទជាមួយនឹងឃ្លាំងឲ្យបើកសាកតេសសាកមកស្អាតមកពេញចិត្តតែម្ដងបាទមិនឲ្យពុកម៉ែបងប្អូនខកចិត្តខកបំណងឡើយបាទហើយសម្រាប់ឡាននេះបងប្អូនបានឃើញហើយបាទខ្ញុំបានធ្វើការបង្ហាញវីដេអូបានត្រឹមតែ2ថ្ងៃទេបាទឥឡូវបងប្រុសគាត់ឃើញហើយបាទឥឡូវគាត់មកមើលដល់កន្លែងមកមើលដល់ទីតាំងហើយណាបាទគាត់មកមើលដល់កន្លែងមកមើលដល់ទីតាំងគាត់សាកតេសមកជុំបាទរាប់ទសិឯកសាររាប់លុយតែម្ដងបាទអញ្ចឹងអ៊ំពុំមីងបងបងដែរស្រឡាញ់បាទពេញចិត្តអាចមកមើលបានណាបាទអាចមកមើលបានបាទឡានរៀបចំឲ្យស្អាតបាទឡាននេះឆ្នាំ03បាទពណ៌ទឹកមាសបាទឡានថ្មីមែនទែនបងប្អូនណាបាទបងប្អូនហើយនេះគឺប្រភេទឡានដែលមានអសរក្នុងឃ្លាំងបាទអាចយកទៅរៀបចំរៀបចំឲ្យស្អាតអស់ហើយបងប្អូនណាបាទរៀបចំឲ្យស្អាតអស់ហើយបាទអាចយកទៅជិះបានអាចយកទៅប្រើបានបាទអាចយកទៅប្រើបានហើយតម្លៃធូរធូរតម្លៃក្រោមទីផ្សារប្រភេទឡានដែលរៀបចំតុបតែងឲ្យមកស្អាតមកស្អាតបាទលាងម៉ាស៊ីនបោកពូកសម្អាតពូលាឲ្យមកស្អាតតែម្ដងបាទហើយប្រភេទឡាននេះមានគ្រប់តម្លៃគ្រប់ម៉ាកគ្រប់សេរីតែម្ដងបងប្អូនបាទធានាជូនទាំងគុណភាពធានាជូនទាំងតម្លៃបាទក្រោមទីផ្សារតែម្ដងណាបងប្អូនណាបាទធានាជូនទាំងតម្លៃក្រោមទីផ្សារតែម្ដងបាទអញ្ចឹងបងប្អូនបាទពេញចិត្តអាចមកមើលបានណាអាចមកមើលបានបាទរៀបចំឲ្យស្អាតស្អាតអស់ហើយបាទគ្រប់ប្រភេទគ្រប់ម៉ាកគ្រប់សារីតែម្ដងបងប្អូនណាបាទហើយចង់បានប្រភេទដឹកបញ្ជូនក៏មានដែរបាទប្រភេទជិះលក្ខណៈគ្រួសារក៏មានដែរបងប្អូនហើយពិសេសជាមួយនឹងការលក់បងរំលោះបាន25ខាត់ក្រុងបាទទិញជាលុយសុទ្ធក៏បានបាទទិញជាលុយសុទ្ធក៏បានវាយដូរឡើងសារីក៏បានបាទអញ្ចឹងខ្ញុំបាទសូមអរគុណអ៊ំពូមីងបាទបតែងតែបាទគ្រប់តរហើយបតែងតែជួយចុច like និង share បាទរាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទហើយជាស្ដែងដូចអ៊ំពូមីងបានឃើញហើយបាទដែលឡានរៀបចំឲ្យស្អាតស្អាតណាបងប្អូនបាទរៀបចំឲ្យស្អាតស្អាតអស់ហើយបងប្អូនបាទបាទឥឡូវនឹងគឺពូនតែរៀបចំឆែកទឹកឆែកប្រេងជូនបាទបងប្រុសហើយបាទពូនតែរៀបចំឆែកទឹកឆែកប្រេងហើយ
បាទហើយជាមួយនឹងឡានដឹកជញ្ជូនបាទស្អាតណាស់បងប្អូនអើយបាទឡានឆ្នាំ03 Nissan Frontier បងប្អូនណាបាទបានទាំងគុណភាពបាទទាំងតម្លៃធូរថ្លៃសមរម្យបាទប្រភេទឡានដែលមានឯកសារគ្រប់ផងដែរបាទពុកម៉ែបងប្អូនណាបាទកុំភ្លេចแชร์1បាទដើម្បីទទួលបានជាមួយនឹងការបាទបញ្ចុះតម្លៃយ៉ាងពិសេសផងដែរបាទពីទីតាំងឃ្លាំងសុខហេងទិញនោះឡាននឹងមានការលក់បញ្ចុះតម្លៃបាទយ៉ាងពិសេសតែម្ដងបាទបាទចឹកខ្ញុំបានសូមអរគុណជាមុនបាទជូនពុកម៉ែបងប្អូនដែលแชร์វីដេអូនេះបាទចែករំលែកទៅមិត្តភ័ក្តិឬក៏បងប្អូនផ្សេងៗបាទដើម្បីឲ្យទទួលបានជាមួយនឹងព័ត៌មានឡានល្អៗតម្លៃធូរៗបាទតម្លៃក្រោមទីផ្សារតែម្ដងបាទបាទចឹងខ្ញុំបាទសូមអរគុណបាទ